បងខ្ញុំចង់សួរបងឯងថាបងឯងស្គាល់កម្លាំងដែរស្គាល់កម្លាំងណាហើយបងឯងស្គាល់ថាតើកម្លាំងហ្នឹងវាកើតឡើងដោយរបៀបណាអាហ្នឹងរឿងសំខាន់ទី1បងឯងស្គាល់កម្លាំងអត់ដូចខ្ញុំនិយាយក្នុងវីដេអូចឹងវីដេអូដែលគេថតផុសហ្នឹងហើយនឹងដូចតែក្នុងសំណេរពូហ្នឹងបងឯងស្គាល់កម្លាំងអត់ទី1គឺបងឯងស្គាល់កម្លាំងមានន័យថាបងឯងមានដឹងថាតើកម្លាំងកើតឡើងដោយរបៀបណាស្គាល់ហ្នឹងមានន័យថាតើកម្លាំងកើតឡើងដោយរបៀបណាបើបងឯងអត់ដឹងថាកម្លាំងកើតឡើងដោយរបៀបណាអញ្ចឹងបងឯងអត់យល់ថាពិភពលោកនឹងកើតពីកម្លាំងទេខ្ញុំឧទាហរណ៍មិនឧទាហរណ៍គឺរឿងពិតរបស់មួយមានចលនារបស់មួយមានន័យថាមានរបស់មួយហើយមានចលនាទាំងរបស់ទាំងចលនាគឺមិនមែនជាកម្លាំងទេបងឲ្យស្ដាប់ទៅទាន់ណារបស់មួយមានន័យថាវត្ថុមួយរបស់មួយអ្វីមួយមានចលនាអញ្ចឹងមានពីរទី1គឺរបស់ទី2គឺចលនាអញ្ចឹងទាំងរបស់ទាំងចលនាមិនមែនជាកម្លាំងទេថ្ងៃតន់ណាទាំងរបស់ទាំងចលនាមិនមែនជាកម្លាំងទេកម្លាំងកើតចេញកម្លាំងកើតចេញឬក៏កម្លាំងមាននៅពេលដែលរបស់មួយនៅពេលដែលវត្ថុមួយមានចលនាថ្ងៃតន់ណារបស់មួយវត្ថុមួយមានចលនាវាកើតចេញជាកម្លាំងប្រសិនបើរបស់នឹងអត់មានចលនាអត់កើតចេញជាកម្លាំងទេហើយចលនាផ្សេងកម្លាំងផ្សេងចលនាមិនមែនកម្លាំងទេក៏ចលនាគឺជាសភាពលក្ខណៈរបស់មួយដែលវានៅអត់ស្ងៀមហ្នឹងអារបស់ដែលវានៅអត់ស្ងៀមវាមានចលនាហ្នឹងអាហ្នឹងហៅមានចលនាបងណាវាមានចលនាកាលណាវាមានចលនាគឺវាចេញកម្លាំងឲ្យតែមានចលនាអាហ្នឹងគឺជាច្បាប់ជាច្បាប់របស់កម្លាំងអញ្ចឹងកម្លាំងមានព្រោះតែមានរបស់មួយមានចលនាបើរបស់នឹងអត់មានចលនាអត់មានកម្លាំងទេអញ្ចឹងមានន័យថាកម្លាំងកើតមានព្រោះតែរបស់មួយមានចលនាព្រោះហ្នឹងគឺរបៀបណាដោយរបៀបណាវាកើតឡើងដោយរបៀបណាព្រោះរបស់មួយមានចលនាបើរបស់នឹងអត់មានចលនាអត់មានកម្លាំងទេកើតចេញជាកម្លាំងទេអញ្ចឹងកម្លាំងកើតចេញពីរបស់មួយដែលមានចលនាខ្ញុំនិយាយម្ដងទៀតកម្លាំងណាកម្លាំងកើតមានអញ្ចឹងកម្លាំងវាអត់មានដោយឯកឯងទេកម្លាំងកើតមាននៅពេលដែលរបស់មួយមានចលនាបើរបស់នឹងអត់មានចលនាគឺអត់មានចេញជាកម្លាំងទេបងឯងយល់ទេបងឯងចាប់ទាន់ទេហើយខ្ញុំឧបមាដូចកង្ហាហ្នឹងបងឯងសម័យមើលកង្ហាបើវានៅស្ងៀមវាអត់មានចេញកម្លាំងខ្យល់ដែលយើងនិយាយហៅថាខ្យល់ហ្នឹងទេគឺវាអត់មានចេញអាខ្យល់ហ្នឹងទេអាខ្យល់ហ្នឹងអាហ្នឹងមិនមែនខ្យល់ទេបងគឺជាកម្លាំងទេបងអាហ្នឹងគឺជាកម្លាំងគឺជាកម្លាំងមិនមែនមិនមែនខ្យល់ទេចេញកម្លាំងហើយនេះបានយើងហៅតែកម្លាំងពីព្រោះតែកង្ហាវាវិលបើកង្ហាអត់វិលឃើញមួយថ្ងៃអត់មានឃើញអត់ចេញកង្ហាគឺអត់ចេញកម្លាំងអត់ចេញខ្យល់ហ្នឹងមកឯងប៉ុន្តែខ្យល់ហ្នឹងកង្ហាហ្នឹងក៏មិនមែនជាអ្នកផលិតកម្លាំងដែរមួយឯងតន់ទេកង្ហាខ្លួនវាហ្នឹងក៏មិនមែនជាអ្នកផលិតកម្លាំងដែរក៏មិនមែនជាអ្នកបង្កើតកម្លាំងដែរតលតែកង្ហាហ្នឹងវាមានចលនាបានវាចេញជាកម្លាំងខ្យល់ហ្នឹងកើតបានវាកើតចេញជាកម្លាំងហ្នឹងមកប្រសិនបើវាអត់វិលទេក៏វាអត់ចេញជាកម្លាំងដែរអញ្ចឹងកង្ហាតាឯងវាមិនអាចបង្កើតកម្លាំងបានទេតលតែកង្ហានឹងវិលបានបង្កើតបានជាកម្លាំងខ្យល់ហ្នឹងបានបង្កើតបានជាកម្លាំងហ្នឹងបងឯងតន់ទេ ហើយកង្ហាឈប់វិលកង្ហាឈប់វិលភ្លាមកង្ហាឈប់វិលភ្លាមបាត់កម្លាំងភ្លាមបាត់កម្លាំងភ្លាមអាហ្នឹងគឺទី1ថាតើកម្លាំងវាកើតមានដោយរបៀបណាអញ្ចឹងកម្លាំងវាកើតឡើងដោយសារតែរបស់មួយមានចលនារឲ្យតែរបស់មួយមានចលនាគឺវាចាប់ផ្ដើមមានកម្លាំងហើយមានកម្លាំងហើយទី2អាហ្នឹងគឺនិយាយពីកម្លាំងវាកើតមានដោយរបៀបណាដល់ពេលទី2គេនិយាយអំពីសភាពរបស់កម្លាំងតើវាកើតឡើងវាត្រូវតែមានសភាពលក្ខណៈរបស់វាហើយសភាពលក្ខណៈរបស់វាមានច្រើនឥឡូវខ្ញុំនិយាយអាធំធំដើម្បីឲ្យបងឯងឆាប់ចាប់បានអំពីលក្ខណៈរបស់កម្លាំងឬក៏សភាពលក្ខណៈសភាពក៏បានលក្ខណៈរបស់កម្លាំងទី2សភាពលក្ខណៈរបស់កម្លាំងទី1គឺកម្លាំងកើតឡើងដោយរបៀបណាហើយទី2គឺនិយាយអំពីសភាពលក្ខណៈរបស់កម្លាំងលក្ខណៈរបស់កម្លាំងមានច្រើនឥឡូវខ្ញុំរៀបរាប់អាធំធំដើម្បីឲ្យបងឯងងាយសម្គាល់ថាតើសភាពលក្ខណៈរបស់កម្លាំងនឹងវាយ៉ាងម៉េចទី1ខ្ញុំចង់និយាយអំពីទម្រង់កម្លាំងលក្ខណៈទី1សភាពលក្ខណៈទី1របស់កម្លាំងគឺមើលអត់ឃើញទេថ្ងៃតន់នេះកម្លាំងគឺមើលអត់ឃើញទេក៏ប៉ុន្តែវាមានហេតុអីបានមានព្រោះតែរបស់មួយវាមានចលនាថ្ងៃតន់នេះកាលណារបស់មួយមានចលនាវាកើតជាកម្លាំងវាចេញជាកម្លាំងមកវាចេញជាកម្លាំងមកអញ្ចឹងក៏ប៉ុន្តែកម្លាំងមើលអត់ឃើញទេប៉ុន្តែមានណាយើងដឹងថាមានថ្ងៃតន់នេះមានន័យថាពេលដែលដូចថាកង្ហាវាវិលពឹបខ្ញុំឧបមាកង្ហាវិលពឹបឃើញចេញខ្យល់មកហើយឃើញចេញអាវូនឹងមកហើយបងអាវូនឹងហើយគេហៅថាកម្លាំងក៏ប៉ុន្តែយើងមើលអត់ឃើញទេយើងមើលអត់ឃើញទេណាយើងមើលអត់ឃើញមានន័យថាភ្នែកយើងមើលកម្លាំងអត់ឃើញទេក៏ប៉ុន្តែបងឯងត្រូវទៅចាំមិនរបស់ដែលមើលមិនឃើញវាគ្មានទេដូចថាសំឡេងបងឯងមើលមិនឃើញណាសំឡេងបងឯងមើលអត់ឃើញទេប៉ុន្តែវាមានសំឡេងមានន័យថាបងឯងដឹងអាសំឡេងនឹងមានតាមរយៈតិចតើរសជាតិក៏បងឯងមើលអត់ឃើញបងឯងទាន់ទេរសជាតិក៏បងឯងមើលអត់ឃើញអ្វីដែលបងឯងដឹងថាមានមិនមែនទាល់តែមើលនឹងភ្នែកទេគឺវាមានព្រោះតែវាមានហើយបងដឹងបងឯងដឹងតែមានតាមរយៈអវិញ្ញាណអាទ្វាវិញ្ញាណរបស់បងឯងហ្នឹងដូចថាភ្នែកវាមើលរូបឃើញរូបរបស់រូបហ្នឹងតែមានរូបឃើញរូបមានរូបក៏ប៉ុន្តែអាលក្ខណៈផ្សេងទៀតដែលភ្នែកមើលមិនឃើញវាមិនមែនមានន័យថាអត់មានទេគឺវាមានគ្រាន់តែមិនមែនបងឯងដឹងថាមានតាមរយៈភ្នែកបើបងឯងដឹងថាមានតាមរយៈភ្នែកអាហ្នឹងគេហៅដឹងតាមភ្នែកគេហៅថារូបគេហៅថារូបដឹងតាមភ្នែកនោះអារបស់ដែលដឹងតាមភ្នែកនោះគេហៅថារូបបងឯងទាន់ទេអញ្ចឹងអាកម្លាំងដែលខ្ញុំនិយាយហ្នឹងគឺវាមើលអត់ឃើញទេក៏ប៉ុន្តែវាមានតាមរយៈអីបើបងឯងលុះទៅវូមានន័យថាតាមតិចហើយបើវាមកប៉ះជាមួយនឹងខ្លួនបងឯងគឺបងឯងដឹងតាមកាយហ្មងពេលមួយទៀតបងឯងអត់ចាំបាច់ទេណាអត់ចាំបាច់ដឹងទេអត់ចាំបាច់ដឹងឮសូរទៅវូអត់ចាំបាច់ប៉ះខ្លួនបងឯងទេគ្រាន់តែបងឯងឮគេនិយាយថាឮឲ្យតែបងឯងឮគេនិយាយថារបស់មួយមានចលនាភ្លាមបងឯងដឹងថាប្រកាសជាកើតកម្លាំងណាវាចេញកម្លាំងមកវាបង្កើតកម្លាំងណាវាមានកម្លាំងមួយបងឯងទាន់ទេឲ្យតែរបស់មួយមានចលនាគឺប្រកាសជាចេញកម្លាំងមកវិញភ្លឹបចេញកម្លាំងមួយមកហ្មងមានកម្លាំងមកមួយហ្មងមានកម្លាំងមួយកើតឡើងស្របជាមួយនឹងរបស់ដែលមានចលនានឹងភ្លាម ប៉ុន្តែអានឹងវាមានចលនានៅណាបងឯងអត់ខ្វល់ទេពីព្រោះបងឯងដឹងថាបងឯងយល់ច្បាស់ថាកាលណារបស់មួយមានចលនាគឺវាកើតចេញជាកម្លាំងនឹងត្មងបងឯងយល់បានអត់ឡើយហ្នឹងអាហ្នឹងទី1អារបស់ហ្នឹងមើលឃើញទេប៉ុន្តែវាមានមានដោយសារតែរបស់មួយមានចលនាកម្លាំងវាមានព្រោះតែរបស់មួយមានចលនាដល់ពេលមួយទៀតទម្រង់របស់វាខ្ញុំចង់និយាយពីរូបរាងរបស់ទាំងអស់បងទោះបីជាមានរូបក៏ដោយគ្មានរូបក៏ដោយមើលឃើញក៏ដោយមើលមិនឃើញក៏ដោយបងគឺវាមានណាបងវាមានរូបវាមានរូបរាងរបស់វាគ្មានស្អីដែលគ្មានរូបរាងទេបងគ្មានស្អីដែលគ្មានទម្រង់ទេវាត្រូវតែមានទម្រង់គ្រាន់តែបងឯងអត់បានមើលឃើញបងឯងអត់ថាបងឯងថាអត់មានរូបរាងមកមែនទេរបស់ទាំងអស់វាមានរូបរាងរបស់វាគ្រប់របស់គ្រប់ធម៌ទាំងអស់គ្រប់របស់ទាំងអស់គឺមានរូបរាងរបស់វាអាកម្លាំងហ្នឹងក៏មានរូបរាងដែរក៏មានទម្រង់ក៏មានរូបរាងរបស់វាដែរហើយសួរថាតើកម្លាំងមានរូបរាងម៉េចបើបងឯងមើលអត់ឃើញផងហ្នឹងហើយហ្នឹងហើយហ្នឹងហើយបងឯងនិយាយថាតលតែមើលឃើញបានបងឯងថាមានរូបរាងមែនទេរបស់ទាំងអស់គឺវាមានរូបរាងទោះបីជាមើលឃើញក៏ដោយមើលមិនឃើញក៏ដោយគឺវាមានរូបរាងអញ្ចឹងហ្មងវាត្រូវតែមានទម្រង់របស់វាមិនអាចអត់ទម្រង់អត់ទម្រង់ខុសហ่ะអត់ទម្រង់ខុសมันអាចទេมันអាចទេអត់អាចมันមានទម្រង់អត់បានទេទ្រទ្រង់មិនអាចបានទេបើអត់មានទម្រង់វាអាចទ្រនៅវាមិនអាចឲ្យយើងស្គាល់បានបងអានឹងបងឯងត្រូវយល់យល់ឲ្យបានឡើងហ្នឹងណាបើអត់មានទម្រង់អត់មាន form របស់វាវាអត់មានទម្រង់របស់វាបងអាចដឹងថាមានយ៉ាងម៉េចទៅអញ្ចឹងរបស់ទាំងអស់សុទ្ធតែមានទម្រង់សុទ្ធតែមានរូបរាងទម្រង់រូបរាងរបស់វារួមទាំងកម្លាំងដែលបងឯងមើលមិនឃើញនោះអញ្ចឹងសំណួរសួរថាតើកម្លាំងមានរូបរាងយ៉ាងម៉េចកម្លាំងណាកម្លាំងមានរូបរាងយ៉ាងម៉េចខ្ញុំប្រាប់ថាខ្ញុំនិយាយប្រាប់បងថាខ្ញុំនិយាយពន្យល់ប្រាប់បងថាហើយនឹងគឺជាការពិតទេណាកម្លាំងគឺវាមានរូបរាងដូចចលនានៃរបស់ហ្នឹងមកឯងទាន់អត់កម្លាំងមានទម្រង់រាងមានរូបរាងដូចចលនានៃរបស់ហ្នឹងនៃរបស់ហ្នឹងដូចចលនានៃរបស់ហ្នឹងកម្លាំងហ៎បងកម្លាំងមានរូបរាងដូចចលនានៃរបស់ហ្នឹងរបស់ហ្នឹងមានរបស់ហ្នឹងមានចលនាបែបណារបស់ហ្នឹងមានចលនាបែបណាកម្លាំងហ្នឹងក៏វាមានទម្រង់ដូចរបស់ដែលមានចលនានោះដែរដូចគ្នាណាដូចគ្នាណាបងអត់មានខុសគ្នាទេខ្ញុំឧបមាថាកង្ហាវិលបងឯងមើលកង្ហាហ្នឹងវាមានវាវិលម៉េចវាវិលពីឆ្វេងទៅស្ដាំវាវិលពីឆ្វេងទៅស្ដាំបងឯងឃើញស្លាបកង្ហាវាវិលទេវាវិលពីឆ្វេងទៅស្ដាំអញ្ចឹងកាលណាស្លាបកង្ហាវិលពីឆ្វេងទៅស្ដាំគុំទម្រង់របស់កម្លាំងវាចេញទៅក៏វាមានលក្ខណៈដូចកម្លាំងដូចកង្ហាដែលវិលនឹងដែរវាមានរូបរាងដូចវាមានទម្រង់ដូចអាកង្ហាដែលវិលនឹងដែរដូចចលនាវិលរបស់កង្ហានឹងដែរដូចគ្នាបងមិនខុសគ្នាទេកម្លាំងមានរូបរាងមានលក្ខណៈមានទម្រង់ខ្ញុំនិយាយពីរូបរាងមានរូបរាងដូចរបស់ដែលមានដូចចលនានៃរបស់ហ្នឹងរបស់ហ្នឹងវាវិលម៉េចវាមានចលនាម៉េចកម្លាំងហ្នឹងក៏វាចេញដូចគ្នាទៅនឹងរបស់ទៅនឹងចលនានៃរបស់ហ្នឹងដែរបើវាវិលដូចម៉ាស៊ីនទឹកក្លុកណាមួយឯងសម័យមើលទឹកក្លុកវាវិលម៉េចវាវិលអញ្ចឹងម៉ាស៊ីនទឹកក្លុកវាវិលអញ្ចឹងអញ្ចឹងកម្លាំងវាវិលបងឯងឃើញទឹកក្លុកវាវិលដូចគ្នាអញ្ចឹងអាទឹកក្លុកដែលវិលហ្នឹងគឺដូចគ្នាទៅនឹងអាកង្ហាអាស្លាបសម្រាប់កិនវាហ្នឹងគឺមានទម្រង់ដូចគ្នាជាមួយនឹងអាម៉ាស៊ីនទឹកក្លុកដែលវិលហ្នឹងថ្ងៃយល់អត់ថ្ងៃសម័យឃើញអត់សម័យចេញអត់ហ្នឹងណា គឺជាទម្រង់រូបរាងរបស់កម្លាំងគឺដូចគ្នាដូចគ្នាណាបងដូចគ្នាណាបងអញ្ចឹងបងឯងអត់បងឯងលេងឆ្ងល់ថាកម្លាំងមានទម្រង់ម៉េចមានរូបរាងម៉េចបងឯងដឹងថាកាលណារបស់នឹងវាមានចលនាយ៉ាងម៉េចទាញគេទាញបានជាសេចក្តីសន្និដ្ឋានណាកាលណារបស់ណាកាលណារបស់ណាមួយមានចលនាបែបម៉េចអញ្ចឹងទម្រង់រូបរាងរបស់កម្លាំងហ្នឹងក៏មានលក្ខណៈដូចគ្នាទៅនឹងចលនាដូចគ្នាទៅនឹងចលនានៃរបស់នោះដែរកាលណារបស់នឹងវាវិលម៉េចវាមានចលនាម៉េចអញ្ចឹងសភាពកម្លាំងហ្នឹងក៏ទម្រង់មិនមែនសភាពទេទម្រង់របស់កម្លាំងហ្នឹងណារូបរាងរបស់កម្លាំងហ្នឹងក៏មានលក្ខណៈដូចគ្នាទៅនឹងអារបស់ដែលមានចលនានោះដែរទៅនឹងចលនារបស់ហ្នឹងដែរដូចគ្នាបងដូចគ្នាអាហ្នឹងនិយាយពីទម្រង់រូបរាងទី2អូបន្តទៀតលក្ខណៈបន្តទៀតខ្ញុំនិយាយអំពីព្រំដែនខ្ញុំនិយាយអំពីព្រំដែនកម្លាំងវាមានព្រំដែនរបស់វាបងវាវិលទៅបានប៉ុណ្ណាវាវិលប៉ុណ្ណាវាវិលមានទំហំប៉ុណ្ណាអានោះហើយគេហៅព្រំដែនឬក៏ដែនរបស់កម្លាំងមួយថ្ងៃទាន់ណាវាវិលឧទាហរណ៍ទៅវាវិលទៅវាសាចកម្លាំងចេញទៅវាចេញវាសាចកម្លាំងចេញទៅ1គីឡូម៉ែត្រឬក៏10គីឡូម៉ែត្រជុំវិញគឺមានន័យថាទំហំឬក៏ព្រំដែនរបស់កម្លាំងនោះគឺ10គីឡូម៉ែត្រជុំវិញគឺមកក្នុងក្នុងក្នុងទំហំ10គីឡូម៉ែត្រជុំវិញហ្នឹងគឺជាព្រំដែនរបស់កម្លាំងហើយហើយខ្ញុំនិយាយថាព្រំដែនរបស់កម្លាំងហ្នឹងខ្ញុំចង់ឲ្យបងឯងយល់រឿងអីខ្ញុំចង់និយាយថាខ្ញុំចង់និយាយប្រាប់បងថាក្នុងក្នុងក្នុងព្រំដែនរបស់កម្លាំង10គីឡូម៉ែត្រ4ជ្រុងហ្នឹងគឺអត់មានចន្លោះទេអត់មានប្រហោងទេគឺពេញបឹបដោយកម្លាំងពេញបឹបដោយស័កដោយគ្រាប់កម្លាំងហ្នឹងហ្មងគ្មានប្រហោងទេបងព្រោះថា10គីឡូម៉ែត្រ4ជុំវិញហ្នឹងណាគឺគ្មានទេគ្មានអីថាគ្មានប្រហោងទេគ្មានប្រហោងឲ្យបងដាក់បងឯងដើរទៅហៅថាតទេនោះណាគ្មានទេបងគ្មានទេគ្មានប្រហោងទេគឺចិត្តឆឹងក្នុងមកព្រំដែនក្នុងព្រំដែនរបស់វាហ្នឹងណាឧបមាថាប្រទេសកម្ពុជាមានផ្ទៃកាឡាមានផ្ទៃវា181,035គីឡូម៉ែត្រហ្នឹងណាក្នុងមកគូសវងព្រំដែនហ្នឹងកន្លែងណាក៏ទឹកដីខ្មែរដែរគ្មានមកគ្រាប់ណាមិនមែនជាទឹកដីមិនមែនជាទឹកដីរបស់ខ្មែរគឺកន្លែងណាក៏ជាទឹកដីរបស់ខ្មែរដែរអញ្ចឹងមានន័យកម្លាំងក៏អញ្ចឹងដែរមានន័យថានៅក្នុងព្រំដែនរបស់កម្លាំងហ្នឹងដែលវាសាចកម្លាំងចេញទៅហ្នឹងគ្មានប្រហោងទេបងគឺពេញបឹបពេញដោយកម្លាំងបងពេញដោយកម្លាំងគ្មានប្រហោងទេអត់មានប្រហោងទេណាបងគ្មានប្រហោងទេអានឹងនិយាយពីព្រំដែនឥឡូវនិយាយមួយទៀតខ្ញុំនិយាយអំពីសភាពកម្លាំងខ្លាំងហើយនឹងខ្សោយបងឯងគិតកម្លាំងដែលវានៅចិត្តកលាបៈកម្លាំងដែលនៅវានៅចិត្តមិនមែនចិត្តកលាបៈចិត្តកន្លែងរបស់ដែលវិលចិត្តណានៅចិត្តអាវិលហ្នឹងណាបងឯងនៅចិត្តអាកន្លែងវិលហ្នឹងណាបងឯងឃើញសភាពកម្លាំងក្រាស់ហ៎សភាពកម្លាំងខ្លាំងសភាពកម្លាំងក្រាស់អញ្ចឹងខ្លាំងក្រាស់ប៉ុន្តែដល់ពេលបងឯងទៅឆ្ងាយទៅបងឯងទៅឆ្ងាយបន្តិចទៅគឺសភាពកម្លាំងហ្នឹងខ្សោយហើយសភាពកម្លាំងហ្នឹងគឺវាខ្សោយដូចកង្ហាអញ្ចឹងណាបងពេលបងឯងនៅចិត្តអាកង្ហាហ្នឹងណាបងឯងស្ទើរតែដើរកាត់មិនបានមានន័យថាខ្លាំងដូចកង្ហាអញ្ចឹងណាបងដូចកង្ហាវាវិលអញ្ចឹងណាពេលដែលវាវិលខ្លាំងណាកម្លាំងវាចេញទៅខ្លាំងណាបងឯងដើរចិត្តនឹងអត់បានទេ អាចិត្តកង្ហានឹងឲ្យបានហើយគឺមានន័យថាវាខ្លាំងណាស់វាខ្លាំងហ៎បងវាខ្លាំងនៅចិត្តដល់ពេលទៅឆ្ងាយកាន់តែខ្សោយទៅខ្សោយទៅអានឹងគឺជាសភាពរបស់កម្លាំងហើយបងឯងគិតមើលកម្លាំងហ្នឹងណាខ្លាំងឬក៏ខ្សោយវាអាស្រ័យទៅលើការវិលអាស្រ័យទៅលើអចលនាហ្នឹងប្រសិនបើរបស់ហ្នឹងវាមានចលនាកាន់តែខ្លាំងវាមានចលនាកាន់តែខ្លាំងកម្លាំងវាចេញកាន់តែខ្លាំងកាលណារបស់នឹងវាវិលតិចកម្លាំងក៏សាកចេញទៅតិចដែរអាហ្នឹងគឺជាលក្ខណៈរបស់កម្លាំងដែរណាបងហើយបើកាលណាអានៅចិត្តនៅចិត្តអាកលាបៈហ្នឹងអានៅចិត្តអារបស់ដែលវិលហ្នឹងគឺវាខ្លាំងដល់ពេលទៅឆ្ងាយកាន់តែខ្សោយទៅខ្សោយទៅកាន់តែខ្សោយទៅខ្សោយទៅបងឯងយល់ទេបងឯងយល់កម្លាំងអត់សភាពកម្លាំងអត់ឥឡូវខ្ញុំគ្រាន់តែលើកមួយករណីនៅពេលដែលកម្លាំងប្រែក្លាយមកជាសភាពលោកីបង្កើតលោកលោកីនឹងមានន័យថាបង្កើតលោកខ្ញុំយើងនិយាយថាកម្លាំងប្រែក្លាយមកជាសម្លេងវិញបើឯងគិតមើលកាលណាកម្លាំងប្រែក្លាយមកជាសម្លេងពេលបងឯងនៅចិត្តខ្ញុំឧបមាតែបងឯងនៅចិត្តខ្ញុំបងឯងឮច្បាស់បងឯងឮខ្លាំងមែនអត់ប៉ុន្តែពេលបងឯងនៅឆ្ងាយពីខ្ញុំបងឯងឮខ្សោយបងឯងពេលដែលបងឯងនៅឆ្ងាយពីខ្ញុំបងឯងឮខ្សោយអាហ្នឹងมันមានលក្ខណៈដូចសភាពកម្លាំងបងឯងមើលកម្លាំងកាលណាបងឯងនៅចិត្តកង្ហាវាខ្លាំងដល់ពេលបងឯងនៅឆ្ងាយខ្សោយហើយដល់ពេលកម្លាំងកលាបៈដែលវាវិលបង្កើតលោកណាដល់ពេលវាកើតចេញជាលោកមកវានៅតែមានលក្ខណៈរបស់កម្លាំងនៅក្នុងហ្នឹងឧទាហរណ៍ថាវាកើតជាសម្លេងកម្លាំងប្រែក្លាយមកជាសម្លេងបងឯងគិតមើលកម្លាំងប្រែក្លាយមកជាសម្លេងកាលណាវាប្រែក្លាយមកជាសម្លេងកាលណាបងឯងមកចិត្តខ្ញុំនៅចិត្តខ្ញុំបងឯងឮច្បាស់ពេលដែលខ្ញុំនិយាយប៉ុន្តែពេលដែលបងឯងនៅឆ្ងាយប៉ុន្តែកាន់តែឆ្ងាយពីខ្ញុំទៅឆ្ងាយពីខ្ញុំទៅគឺមានន័យថាបងឯងមើលឃើញអត់ច្បាស់បងឯងឮអត់ច្បាស់ទេអាហ្នឹងមិនសភាពកម្លាំងទេបងរូបក៏ដូចគ្នាពេលដែលបងឯងនៅចិត្តបងឯងឃើញច្បាស់សភាពវាគឺបដូរវាមិនមែននៅជាសភាពកម្លាំងខ្លាំងខ្សោយចឹងទេគឺវាមកជាសភាពច្បាស់ហើយនឹងមិនច្បាស់កាលណាបងឯងនៅចិត្តខ្ញុំកាលណាបងឯងមើលនឹងភ្នែកចិត្តមើលនៅរបស់នៅចិត្តបងឯងឃើញច្បាស់កាលណាបងឯងទៅកាន់តែឆ្ងាយអត់ច្បាស់ទៅនោះហើយវាជាសភាពកម្លាំងនោះបងលក្ខណៈបែបហ្នឹងគឺជាលក្ខណៈរបស់កម្លាំងហើយអញ្ចឹងកម្លាំងបង្កើតលោកឬក៏លោកនេះវាកើតពីកម្លាំងមេនោះណាបងបងឯងមើលអញ្ចឹងបងឯងអាចសន្និដ្ឋានបានហើយតែពីករណីហ្នឹងបងឯងអាចសន្និដ្ឋានបានថាពិភពលោកនេះកើតពីកម្លាំងហើយឬក៏កម្លាំងវាបង្កើតលោកហើយពីព្រោះវាមានលក្ខណៈដូចកម្លាំងអញ្ចឹងបងវាមានលក្ខណៈដូចកម្លាំងអញ្ចឹងយើងនិយាយថាពិភពលោកនឹងកើតពីកម្លាំងហ្មងហើយអ្វីដែលយើងត្រូវយល់បន្តកលាបៈវាវិលវាមានចលនាខ្ញុំថាវាមានចលនាចុះវាវិលក៏ដោយវាមានចលនាក៏ដោយអត់សំខាន់ទេប៉ុន្តែសំខាន់វាចេញជាកម្លាំងអាចលនារបស់វាជាលក្ខណៈវិលក៏ដោយមិនវិលក៏ដោយវាមានលក្ខណៈមិនក៏ដោយអត់សំខាន់ទេវាចង់បកាច់វាចង់ស្អីក៏ដោយគឺអត់សំខាន់ដែលសំខាន់គឺថាវាបានបង្កើតជាកម្លាំងមកហើយហើយកម្លាំងដែលចេញពីកលាបៈហ្នឹងវាបានបង្កើតលោកហើយហើយកលាបៈនោះជាធាតុតែមួយនោះគត់ជាធាតុបងហើយវាមានសមាសធាតុមានន័យថាធាតុវាមានអាគ្រឿងផ្សំនៅក្នុងកលាបៈនោះណាដែលជាធាតុនោះ4ដីទឹកភ្លើងហើយនិងខ្យល់កលាបៈហ្នឹងណាមានធាតុដីទឹកភ្លើងហើយនិងខ្យល់វាចាប់ផ្ដើមវិលដល់ពេលវាវិលទៅវាចេញអីឲ្យតែលឺសូរតែវិលឲ្យលឺសូរតែមានចលនាបងអាចដឹងភ្លាមថាវាចេញកម្លាំងណាវាចេញកម្លាំងហើយបងឯងបងឯងគិតមើលបងឯងគិតមើលគិតឲ្យយល់កម្លាំងដែលសាចេញពីកលាបៈនោះ វាមានធាតុនៅក្នុងនឹង4ទៀតវាមានសភាពធាតុ4វាមានធាតុ4មិនសភាពទេវាមានធាតុ4នៅក្នុងនឹងទៀតអញ្ចឹងដល់ពេលវាសាចេញមកវាមិនចេញកម្លាំងកម្លាំងហើយនឹងសភាពធាតុនឹង4មកជាមួយគ្នាមកជាមួយនឹងកម្លាំងនឹងតែម្ដងកម្លាំងបូកជាមួយនឹងធាតុសភាពធាតុឬក៏យើងថាដែលពូតែនិយាយថាកម្លាំងធាតុហ្នឹងបូកជាមួយនឹងកម្លាំងធាតុ4ហ្នឹងមកជាមួយតែម្ដងគឺដីទឹកភ្លើងខ្យល់ហើយកម្លាំងវាមានកម្លាំងដល់ពេលវាវិលទៅវាបង្កើតបានជាលោកនឹងហ្មងវាប្រតិកម្មទៅវាកើតបានជាលោកនឹងហ្មងមិនដឹងថាវាប្រតិកម្មល្មិចបានចេញជាលោកនឹងឡើងយើងវាមិនដឹងពពុទ្ធក៏លោកមិនដឹងដែរក៏លោកមិនដឹងថាវាប្រតិកម្មយ៉ាងម៉េចដែរបានវាចេញអារឿងឈួតឡើងនៅលើផែនដីហ្នឹងក៏ប៉ុន្តែលោកដឹងថាមកពីកម្លាំងហ្នឹងវាប្រតិកម្មបានធ្វើឲ្យចេញជាលោកនឹងមកហើយដែលចេញសំខាន់នោះគឺចេញវិញ្ញាណចេញវិញ្ញាណចេញវិញ្ញាណគឺការដឹងដោយសារតែមានការដឹងនឹងហើយទើបធ្វើឲ្យសត្វច្រឡំថាមានខ្លួនហើយដែលសេចក្តីពិតសច្ចៈគឺមានតែកម្លាំងនោះឯងមើលកម្លាំងកម្លាំងមានព្រោះកលាបវិលកម្លាំងមានព្រោះតែកលាបវិលដល់ពេលកលាបឈប់វិលលែងមានកម្លាំងតែទេអញ្ចឹងសរុបមកគឺថាពិភពលោកនឹងគ្មានទេវាកើតមានព្រោះកលាបវិលទេបើកលាបឈប់វិលមានកម្លាំងមកពីណាបងមានកម្លាំងមកពីណាអញ្ចឹងកម្លាំងនឹងគឺស្មើតែទេតាបងកម្លាំងគឺស្មើគ្មានពីព្រោះវាមានព្រោះតែកលាបវិវិលហើយជាបើកលាបអត់វិលបានកម្លាំងនឹងមកពីណាបានវិញ្ញាណនឹងមកពីណាគឺតទេនោះហើយអញ្ចឹងបានពុទ្ធសម្ដែងថាគ្មានទេជីវិតគ្មានទេសត្វមានតែសភាពតទេសភាពតទេគឺសភាពកម្លាំងនោះគឺសភាពកម្លាំងនោះមានព្រោះវាអាស្រ័យនឹងការវិលរបស់កលាបតាកលាបៈលែងវិលលែងមានកម្លាំងអត់មានកម្លាំងអត់មានលោអត់មានអីទេបងហើយលោកនេះគ្មានស្អីទេបងគ្មានទេគ្មានអីទេច្រឡំទេបងច្រឡំព្រោះអីថាច្រឡំព្រោះតែវិញ្ញាណនោះវិញ្ញាណនោះវិញ្ញាណវាដឹងនោះប្រតិកម្មរបស់កម្លាំងចេញវិញ្ញាណប្រតិកម្មមួយសង្ខារបច្ចយាវិញ្ញាណំវាប្រតិកម្មវាចេញវិញ្ញាណដោយសារតែមានវិញ្ញាណនឹងហើយដោយសារតែមានការដឹងនឹងហើយទើបធ្វើឲ្យសត្វច្រឡំច្រឡំថាមានខ្លួនដឹងវាមានតែការដឹងនោះវាមានតែការដឹងនោះដឹងភ្លាមច្រឡំភ្លាមច្រឡំអីថាច្រឡំថាមានសត្វច្រឡំថាមានជីវិតច្រឡំថាមានអញនោះហើយវាចាប់ផ្ដើមធ្វើរឿងរ៉ាវធ្វើការអាម៉េចដើម្បីឲ្យបានមកអញនោះបញ្ហាក៏ចាប់ផ្ដើមឡើងខណៈដែលការដឹងចាប់ផ្ដើមបញ្ហាក៏កើតមានគឺការច្រឡំប្រភពបញ្ហាប្រភពទុក្ខក៏បានចាប់ផ្ដើមនៅខណៈពេលដែលសត្វចាប់ផ្ដើមដឹងថាមានច្រឡំថាមានចាប់ដឹងបញ្ហាក៏ចាប់ផ្ដើមមានហើយសត្វអត់ដឹងទេរស់នៅជាមួយនឹងសេចក្តីច្រឡំនឹងរហូតតើមានប្រពុតឬក៏អ្នកបំភ្លឺដូចជាពូហ្នឹងណាមកប្រាប់មកពយល់ប្រាប់ទើបសត្វបានដឹងថាគ្មានសត្វទេគឺពិភពលោកនេះកើតពីកម្លាំងកម្លាំងប្រតិកម្មចេញវិញ្ញាណដល់ពេលវិញ្ញាណកើតច្រឡំថាមានខ្លួនទេហើយព្រះពុទ្ធឲ្យយើងយល់ត្រូវដើម្បីទៅរកការដឹងត្រូវវិញគឺដឹងដល់កម្លាំងអរហន្តនោះឯងចប់ការងារប៉ុណ្ណឹងបងតែក្នុងដំណើរត្រូវក្នុងដំណើរយល់ត្រូវគឺសត្វនឹងបានសន្សំអាសវៈជាកម្លាំងធាតុទឹកដឹងជាសភាពទឹកដឹងសភាពត្រូវដល់ពេលអញ្ចឹងបើមិនទាន់បានទៅដល់ព្រះអរហន្តក៏នៅក្នុងកំណើតត្រូវដែរនៅក្នុងដំណើរត្រូវគឺសុគតិអញ្ចឹងកាលណាក្នុងដំណើរសុគតិក្នុងដំណើរត្រូវសត្វវាមិនរងទុក្ខណាបងរឿងគឺតែប៉ុណ្្នឹងទេ អញ្ចឹងបានយើងវាមិនទាន់បានទៅដល់អរហន្តក៏យើងបានយល់ត្រូវហើយឲ្យតែនៅក្នុងដំណើរត្រូវហ្នឹងយើងនឹងទៅដល់ការដឹងត្រូវជាមិនខានទេរឿងគឺវាមានតែប៉ុណ្្នឹងទេបងរឿងគឺវាមានតែប៉ុណ្្នឹងទេបងឯងស្ដាប់ទៅលេងខ្ញុំទៅបើបងឯងមានកន្លែងណាអត់យល់បងឯងចាំសួរខ្ញុំបន្តទៅសួរខ្ញុំបន្ថែមបង។